ជម្រាបសួរបងប្អូនទាំងអស់គ្នាចាខ្ញុំបានត្រឡប់មកដល់ផ្ទះនៅស្រុកខ្មែរវិញដោយសុវត្ថិភាពហើយចង់ជម្រាបដល់បងប្អូនថាសុភី lifestyle នឹងមានបើកវគ្គនៅក្នុងខែ9ខែ10ខែ11ហ្នឹងទៅគឺវគ្គបង្រៀនអំពីការផាត់មុខរបៀបរបបនៅក្នុងការឈរដើរអង្គុយហើយក៏មានវគ្គសម្រាប់កូនក្មេងដូចគ្នាដែរហើយនេះខ្ញុំគ្រាន់តែចង់ចែករំលែកទៅបងប្អូននៅការរស់នៅរបស់នេះខ្ញុំនៅប្រទេសកាណាដាដូចខ្ញុំបានចែករំលែកបងប្អូននៅបទពិសោធន៍នៅក្នុងវីដេអូមុនអញ្ចឹងនៅក្នុងការដែលរស់នៅខេត្តតកក់តាពិបាកយ៉ាងម៉េចហើយជាពិសេសការដែលយើងធ្វើដំណើរទៅធ្វើការតើពិបាកយ៉ាងម៉េចការរស់នៅប្រទេសគេអញ្ចឹងក៏ប៉ុន្តែវាជាបទពិសោធន៍មួយអញ្ចឹងជីវិតគឺជាមេរៀនគឺជាការរៀនសូត្ររហូតជារៀងរាល់ថ្ងៃហ្មងគឺឲ្យយើងដូចថារៀនពីមួយថ្ងៃទៅមួយថ្ងៃបានចំណេះដឹងផ្សេងផ្សេងហើយអ្វីដែលខ្ញុំសប្បាយចិត្តនោះគឺខ្ញុំបានរៀនសូត្រពីជីវិតច្រើនមែនទែនដែលខ្ញុំមិនដែលបានធ្វើដល់ឋានៈហ្នឹងណាអញ្ចឹងអ្វីដែលខ្ញុំចង់ចែករំលែកបងប្អូនមួយទៀតនោះគឺបទពិសោធន៍ដែលការឲ្យរៀបចំផ្ទះពេលដែលយើងបានទៅនៅកន្លែងនោះអ្វីដែលធ្វើឲ្យខ្ញុំកាន់តែគិតថាខ្លួនឯងប្រកែគឺការរៀបចំតុបតែងផ្ទះនឹងតែម្ដងអញ្ចឹងឲ្យនៅកន្លែងនោះគឺយើងពិបាករកជាងមែនតែននៅក្នុងការដែលយើងទិញផ្ទះមួយមួយឬមួយក៏យើងរើផ្ទះឬមួយក៏យើងត្រូវការជួសជុលផ្ទះអីអញ្ចឹងជាងថ្លៃមែនតែនពិបាកនៅក្នុងការរកជាងពីព្រោះអីថ្លៃហើយត្រូវមានណាត់ត្រូវមានតាក់តងតាមលំដាប់លំដោយអូច្រើនមែនតែនតែអ្វីដែលខ្ញុំមានមោទនភាពខ្លួនឯងនិងកូនកូនទាំងអស់គ្នាហ្នឹងគឺយើងបានខំរៀបចំផ្ទះខ្លួនឯងតាំងពីមានការលាបពណ៌ឲ្យបានភ្លឺស្អាតហ្នឹងគឺយើងធ្វើដោយខ្លួនឯងទាំងអស់ហើយអ្វីដែលប្រកែទៀតហ្នឹងគឺការដំឡើងគ្រែតុទូកអីសពគ្រប់គ្រឿងសង្ហារឹមនៅក្នុងផ្ទះតែម្ដងអត់មែនដូចនៅក្នុងស្រុកខ្មែរយើងស្រុកខ្មែរយើងពេលដែលយើងត្រូវការទិញគ្រែត្រូវការទិញសាឡុងឬក៏ត្រូវការទិញអ្វីមួយគឺគេដំឡើងដឹកមកឲ្យដល់ផ្ទះប៉ុន្តែនៅកន្លែងនោះវិញបើសិនជាយើងកំងអីវ៉ាន់គឺយើងត្រូវកំងកន្លះខែតែមួយខែមុនបានគេដឹកមកឲ្យនៅតាមតំបន់គេទៀតមិនមែនចេះតែដឹកមកបានភ្លាមៗទេហើយអញ្ចឹងទេយើងត្រូវតែដឹកខ្លួនឯងខ្ញុំជាមួយនឹងកូនកូនរបស់ខ្ញុំហ្នឹងពេលដែលយើងកំងអីវ៉ាន់អញ្ចឹងយើងត្រូវដឹកមកអញ្ចឹងហើយយើងត្រូវលីឡើងមកដល់កតុកទៀតហើយដំឡើងដោយខ្លួនឯងទៀតនិយាយទៅនៅក្នុងខុនដូមួយហ្នឹងគឺយើងដំឡើងទាំងអស់លៀបពណ៌ទាំងអស់ខ្លួនឯងតាំងពីតុកទូក្រែកៅអីនិយាយទៅសពគ្រប់តែម្ដងអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនថានេះជាបទពិសោធន៍មួយដែលខ្ញុំបានរៀនហើយខំខ្លាំងមែនតែនពីព្រោះអីយើងរស់នៅប្រទេសខ្មែរយើងគឺយើងមានជីវិតស្រួលស្រួលងាយងាយដែលពេលខ្លះយើងគិតថាអូយើងពិបាកណាស់តែកាពិតគឺជីវិតរស់នៅស្រុកខ្មែរនេះស្រួលមែនទែនយើងមានប្រាក់ខែសមរម្យល្ងាចឡើងយើងអាចចេញទៅតាមសួនតាមដូចហាមានកន្លែងញ៉ាំច្រើនគ្រាន់តែយើងឈប់ឡានហុចដៃដាក់តលុយគឺមកហូបមកដល់ដៃយើងតែម្ដងយើងអត់បាច់ពិបាកទៅឆ្ងាយដូចរស់នៅស្រុកគេអញ្ចឹងទេហើយក៏យើងមានជាងគ្រប់គ្រាន់មានអ្នកជួយច្រើនអញ្ចឹងនេះគឺជាជីវិតមួយដែលខ្ញុំគិតថារយៈពេលសម្រាប់ខ្ញុំរស់នៅតែរយៈពេលខ្លីទេតែ7ខែអីទេក៏ប៉ុន្តែយើងមានបទពិសោធន៍ច្រើនដែលខ្ញុំមិនដែលបានធ្វើពីមុនហើយវាក៏សម្រាប់ខ្ញុំគិតថាវាពេលខ្លះយើងពិបាកយើងរៀងហត់អញ្ចឹងទៅគឺយើងគិតថាវារៀងយូរវាជាមេរៀនល្អមួយសម្រាប់ការរស់នៅស្រុកគេឲ្យយើងដឹងថាអ្វីដែលយើងអាចធ្វើបានអ្វីដែលយើងមិនអាចធ្វើបានតែរស់នៅកន្លែងនោះគឺខ្លួនទីពឹងខ្លួនអញ្ចឹងអ្វីក៏យើងអាចធ្វើបានដែរសូម្បីតែដំឡើងតុកទូក៏អីក្រែគ្រឿងសង្ហារឹមនៅក្នុងផ្ទះអញ្ចឹងគឺយើងអាចធ្វើបានទាំងអស់អញ្ចឹងខ្ញុំសប្បាយចិត្តមែនទែនហើយកូនកូនក៏គាត់បានយល់មានបទពិសោធន៍នៅក្នុងការរស់នៅបែបអញ្ចឹងដែរខ្ញុំសប្បាយចិត្តមែនទែនដែលត្រឡប់មកវិញហើយព្រមទាំងមានបទពិសោធន៍ប្លែកៗនៅក្នុងជីវិតនៅក្នុងការរស់នៅប្រទេសកាណាដាផងដែរចាអញ្ចឹង
complete na ba san se chang choh chmuoh rian chmuoy suphie lifestyle suphie lifestyle keu mien bong rian chap pi khai 9 ni teu bot ban te tam ka viphiek robas bong boun bong boun chang rian thngai na bong boun aach choh chmuoh na leu page phnya tam che messenger rư muoy ko leik turasap neu knong page robas suphie lifestyle ban dai chang chang som okkon hai som chun po bong boun tang ak khnea ai sok sabai hai mien suphak mongkol krup krom krusa tang ak khnea cha som okkon. Lê ca bia cầm đá thay C Beauty tôi chỉ lê đài miên và sức tập hiệp là ổ con nập hiệp cấp buộc đài lục nẹ bông bốn ai tục chặt bán nơi con ca pra C Beauty cứ chỉ lê ca bia cầm đá thay đài miên ca ca bia cam rẽ smay UVA nâng cam rẽ smay UVB đó tư 50 bột.